តោះជំរាបសួរបងប្អូនទាំងអស់គ្នាឥឡូវមកមើលជាមួយនឹងសិមាំងឃ្លោះយើងបងប្អូនទៅទៅចូលស្តុកក្តៅក្តៅមែនទែនយើងទៅទៅនាំចូលមកស្អាតមែនទែនបងប្អូនជាមួយនឹងសិមាំងឃ្លោះនេះបងប្អូនអាចមើលបាននេះគុំគុំវាគឺស្អាតមែនទែនតែម្ដងពណ៌គឺយើងមានពណ៌ទឹកបិចយើងចូលជាមួយនឹង3ដើមបងប្អូនណាស្អាតស្អាតមែនទែនអញ្ចឹងសម្រាប់បងប្អូនត្រូវការជាមួយនឹងសិមាំងឃ្លោះឥឡូវយើងមានវិញហើយបងប្អូនអញ្ចឹងបងប្អូនអាចធ្វើការកម្មង់បានបងប្អូនមួយពណ៌ស្អាតមែនទែនតែម្ដងមានឡាយឡាយមានលឿងទៀតបងប្អូនហានេះពណ៌ស្វាយហើយខាងចុងវាគឺពណ៌ទឹកបិចយើងមាន3ដើមបងប្អូនទៅតែចូលស្តុកថ្មីអញ្ចឹងសម្រាប់បងប្អូនត្រូវការកំភ្លេចអាចខលសាកសួរឬក៏អាចឆាតចូលទៅក្នុងផេកយើងបានបងប្អូនហើយសម្រាប់បងប្អូនមកយកផ្ទាល់ក៏បានដែរទីតាំងយើងគឺនៅនឹងមុំមូលនឹងខ្សែសក់ផ្ទាល់តែម្ដងបងប្អូនតោះអញ្ចឹងអរគុណបងប្អូនសម្រាប់បងប្អូនចង់បានកុំភ្លេចខលកម្មង់បានបងប្អូនអរគុណ